ជំរាបតើខ្ញុំខំមែនទេមានក្តីប្រាថ្នាដូចគេគ្រាន់តែគោដៅគុំគ្នាពីខ្លាំងបាក់ទឹកចិត្តគេពេបជ្រាយនិនទាមកមកខ្ញុំនេះមិនសមជាតារាស្រមអន់ទៅតាមរាល់ថ្ងៃព្រោះតែចង់ធ្វើជាអ្នកចម្រៀងព្រោះតែចង់ច្រៀងតាមក្តីស្រមៃចង់កាន់មីក្រូឡាឆាតន្ត្រីហើយដើម្បីមានកំហងជុំលើទឹកចិត្តខ្លួនឯងរាល់ថ្ងៃផ្ដល់ក្តីសង្ឃឹមខ្លួនឯងសុបិនធ្វើតាមក្តីប្រាថ្នាទូលអង្គសង្ឃយ៉ាងណាត្រូវគិតឲ្យបានវែងឆាប់ជីវិតយើងទេបដិញ្ញឲ្យគេហួងហើយជឿលើខ្លួនឯងខ្លួនឯងអាចធ្វើបានកុំបងបងចាំកុំធ្វើជាមនុស្សទន់សោយឲ្យពិភពលោកមើល